ងនេះណាបងចាស់និងបងជីសម្ដែងបានល្អសមគ្នាណានេះមិនទាន់តែងគ្រឿងផងស្បាយណាស់ចាំមើលពេលដែលគេសម្ដែងមែនតេនខ្ញុំទៅមើលហើយមិនខានទេពួកខ្ញុំក៏ចាំដែរអញ្ចឹងខ្ញុំទៅហើយណាតែយើងតោះយ៉ាងម៉េចហើយបងជ័យប្រុសចិត្តហើយនៅប្រុសចិត្តមិនបានទេព្រោះពលិសិនវងត្រូវស្នើនាងយីសុនហើយមិនងាយដូចចិត្តទេមិនមែនរឿងហាត់ជាគេនឹងទេគឺរឿងដែលខ្ញុំជួយយកទៅសក់ទៅលក់ឯផ្សារនោះណាអរឿងនឹងទេហើយអត់បដូរទេចាំ3ថ្ងៃទៀតទៅចំការជួយបេះទៅសក់ខ្ញុំហើយនឹងទៅផ្សារលក់ទាំងអស់គ្នាអេណ៎ណ៎ណ៎អេពូឯងទៅពីនេះមានគេសរសើរថាសម្ដែងសមគ្នាណាស់បាទនេះគ្រាន់តែសម្ដែងសាលបងផងគេសរសើរប៉ុណ្្នឹងទៅហើយបាទណែខំប្រឹងណាថ្ងៃក្រោយយើងសម្ដែងក្នុងពិធីបុណ្យយកកំរៃឲ្យចៃគ្នាហើយណាខំប្រឹងណាខ្ញុំដឹងហើយអេតួឯងទាំងពីរឯងនាំគ្នាទៅជែកពីរឿងស្អីហ្នឹងហ៎អូខ្ញុំណាត់យ៉ាត3ថ្ងៃទៀតឲ្យទៅជួយបេះទៅសក់ទៅលក់នៅឯផ្សារព្រោះទៅសក់ផ្អែមខ្ញុំដល់ពេលបេះទៀតហើយអូអញ្ចឹងទេហ៎ណាយ៉ាតឯងកំភ្លេចទៅផ្សារជួយលោកជ័យទៅប្រុសសិតតែប្រុសប្រងមិនសូវដឹងរឿងផ្សារផ្សោស្អីទេតោះក្មេងក្មេងរៀបចំអីវ៉ាន់ទៅថ្ងៃនេះយើងឈប់ត្រឹមនេះហើយណាមកជួយរៀបចំគ្នាទៅមកណែត្រូចឯងបានជាងគិតទៅលួចបេះទៅសក់អាចីយកមកទុកធ្វើពូជបែរណែអបទៅសក់វាផ្អែមឆ្មែនណាកាលវាយកមកស៊ីពីថ្ងៃមុនណាអញជាប់មាត់ជាប់ករហូតមកដល់ថ្ងៃត្រូវហើយម៉ែខ្ញុំក៏គិតនឹងរឿងនេះក៏គិតចឹងដែរគឺលៃលោកយ៉ាងណាយ៉ាងម៉េចឲ្យខ្ញុំទៅលួចទៅសក់ផ្អែមទុំឲ្យបានមកធ្វើពូជព្រោះបើសុំវាច្បាស់ជាមិនបានងាយងាយនោះទេព្រោះពួយវាមិនទាន់ចំណោមិនអីទេអំបាញ់មិញយើងលឺវានិយាយប្រាប់នាងយ៉ាងថា3ថ្ងៃទៀតទើបនាំគ្នាទៅបែកតែឡងគឺគ្រាន់តែ2ថ្ងៃយើងទៅបែកមក2នៅពេលយប់ប្រតាមនឹងដឹងនៅចំការទៅសក់អត់មានអ្នកចាំទេពេលយប់បាទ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 ចាំដល់យើងតាមកសោនេះបានផ្លែយើងត្រូវទៅបំផ្លាញចំការកសោអាចារ្យខ្ទេចហើយដល់ពេលនោះវាគ្មានសល់អ្វីលក់ទៀតទេណាអូនមិនតែប៉ុណ្ណោះណាបើវានៅតែតាក់ទងជាមួយអូនយ៉ាងខ្ញុំត្រូវតែប្រលេះជីវិតវាចោលហើយប្រុង
ពីដំបូងអំកាំតម្រូវឲ្យខ្ញុំដើរជាទូឯកសោះស្រាប់តែពេលបុឆោយនាំអាចិយមកម៉ែជាឲ្យអាចិយនឹងដើរទូឯកទៅវិញហើយត្រូវរើជាមួយនឹងអនយ៉ាងទៀតផងម៉ែហ្នឹងអាគួរឲ្យក្តៅចិត្តណាឥឡូវរងចាំអាការល្អវាគួរតែគេចមិនរួយពីកំណាប់ដៃយើងទេហើយរឿងឯងកំតាន់គិតគិតរឿងពុយទៅសក់ផ្អែមសិនអេសូតើសក់ផ្អែមទុំបងមើលឃើញច្រើនណាស់ទុកសម្រាប់ធ្វើពូជឥឡូវបាត់អស់តើអូនអាចបេះមិនទេមានបានបេះឯណាប៉ិតជាមានមនុស្សចូលមកលួចហើយមើលចោលដើមជើងថ្មីថ្មីព្រមទាំងមានកញ្ញាំអាចចន្លោះទៀតផងប៉ិតជាចូលមកលួចយកមិញនេះឯងព្រោះមិនសានមិញតើសក់នៅឃើញនៅឡើយហ្នឹងតើអ្នកណាទៅនោះដែលមកលួចបេះរឿងអីបងជ័យឯណាតសក់ផ្អែមដែលត្រូវបេះលក់នោះតសក់ផ្អែមទុំជាង20ផ្លែមិនដឹងជាពីណាមកលួចបេះបាត់លួចបេះបាត់ទេបាននិយាយអញ្ចឹងប្រកាសជាមានអ្នកណាម្នាក់មកលួចបេះហើយព្រោះប្រហែលជាគេដឹងថាតសក់បងជ័យមានរសជាតិផ្អែមប្លែកបើចង់បានមិនក៏មិនសុំមិនក៏ចាំបាច់លួចបងមានតែកំណាញ់ឯណានេះច្បាស់ជាមានអ្នកចង់ប្រឆាំងជាមួយនឹងយើងហើយណែសួរហាចាំពីពេលនេះតទៅយើងត្រូវតែប្រយ័ត្នឲ្យមែនទែនបាត់បងណែឈប់គិតទៅកុំតែរកមុខឃើញទេបើថ្ងៃក្រោយអ្នកណាមានតែសក់ផ្អែមនោះលក់គឺអ្នកនោះហើយជាអ្នកលួចពូជពីយើងទៅឥឡូវគិតពីរឿងបេះតែសក់យកទៅលក់សិនទៅមួយរដូវកាលកន្លងផុតទៅត្រសក់នេះផ្អែមទេម៉ែនឹងស្អីទេម៉ែនេះសាបឲ្យស្លែមហើយចង់លវិញជាងត្រសក់ធម្មតាទៀតផងមែនតើត្រសក់នេះសាបដូចទឹកមាត់អញ្ចឹងហើយគ្មានឆ្ងាញ់បន្តិចណាសោះឯណាថាត្រសក់ផ្អែមនោះអបោដូចជាមិនគួរជឿសោះមែនហើយមើលសាបមែនវិញចុះទៅសក់អចិញមិនក៏ផ្អែមហើយយើងយកមកណាំមិនក៏សាបអញ្ចឹងមែនណាខ្ញុំក៏ឆ្ងល់ដែរមិនក៏ទៅជាអញ្ចឹងណាកាយពួកឯងច្រឡំពួកទៀតដឹងណាមិនច្រឡំទេម៉ែប្រកាសជានឹងហើយប្រហែលថ្ងៃក្រោយមកណាខ្ញុំលើអាសួរប្អូនអាចីថាបាត់ពុទ្ធសក់ផ្អែមវាអត់បានដឹងថាខ្ញុំនឹងអាក្រួយទៅលួចទៅសក់នោះទេនេះបើតាមខ្ញុំគិតវាប្រកាសជាបោកប្រាស់យើងហើយយើងត្រូវតែលេងវាអត់ដឹងដៃយីម្ដងមែនហើយខំលួចយំមកដាំខាត់ទាំងកម្លាំងខាត់ទាំងពេលវេលាអានេះពិតជាបោកប្រាស់យើងយើងត្រូវតែបំផ្លាញចំការតសក់វាឲ្យខ្ទេចនៅពេលយប់នេះណែអាក្រួយតែប៉ុណ្ណឹងបានហើយណែមើលទៅវាដូចជាមិនប្រយ័ត្នខ្លួនសោះណែណែយើងបោះតសក់វាឲ្យខ្ទេចតែវាយប់ព្រឹកឡើង
ាងប់អស់ហើយតែណាវាទៅសក់ផ្អែមមកចេញរឿងអីមិនផុតពួយនោះកុំជក់តាមផ្លូវនេះអាយ៉ាបានតចាំយប់បន្តិចយើងចូលផ្លូវក្រោមតាមស្បាយវិញល្អជាងជួយផងជួយផងជួយតាចាំផងតើបងអូនអើយជួយខ្ញុំផងជួយផងសួយបងប្រុសសំឡាញ់បានតាក់ដាក់បងចុះទៅបងរៀងចាលហើយត្រង់តិចទៅបងសម្លាញ់តិចទៀតអ្នកស្រុកភូមិយើងគេនឹងមកដល់ហើយហើយម៉ែបងទាំងពីរក៏នឹងមកដែរតាក់នេះគឺបងយ៉ាប់ជាអ្នកដាក់ទេតើតែកូនទៅអាចដោះបានអូយយ៉ាប់មិនឲ្យកូនខ្លាចអូយយ៉ាប់មិនឲ្យនឹងកូនហើយចង់ទៅមកជួយខ្ញុំផងទៅមកចង់ជើងណាម៉ែអើយដាក់ខ្ញុំចុះទៅម៉ែអត់អីទេម៉ែតែដេកជាប់ខ្សែរត់ពោះមកយប់ទៅហើយម៉ែជួយកូនផងទៅម៉ែអើយជួយខ្ញុំផងទៅម៉ែជួយខ្ញុំផងជួយខ្ញុំផងទៅជួយខ្ញុំជួយបងប្អូនពូមីងយាយតាមកយ៉ាងនេះមកពីចង់ឲ្យធ្វើជាសាស័យនិងស្ដាប់សេចក្តីប្រកាសរបស់ខ្ញុំងាប់ហើយប្រកាសស្អីទៀតជួយដន់តាក់ភ្លាមទៅចាំដំណាទៀតមិនអីទេគង់តែបានរួចខ្លួនទេតែអ្នកទាំងពីរឆ្លើយសិនមកតើអ្នកទាំងពីរលោតចូលចំការខ្ញុំយប់នោះក្នុងបំណងអ្វីពិតប្រាកដអើយខ្ញុំរឿងនេះណែខ្ញុំណែបងប៉ាកុំនិយាយតើខ្ញុំនិយាយម្ដងបងប៉ាឯងនិយាយខុសច្រើនណាស់ខ្ញុំបានប្រាប់អូនស៊ូហើយថាខ្ញុំមកដើម្បីសុំទៅសອບផ្អែរបស់បងជ័យស្រាប់តែមកចំតាក់ទៅវិញត្រូវហើយខ្ញុំចោះទៅបែរជាមកជាប់តាក់ទៅវិញជួយខ្ញុំផងទៅខ្ញុំសុំបងជួយខ្ញុំផងទៅជួយផងអូយដាក់កែឥឡូវអីលោកអើយជួយផងចោះតែមកអើយជួយផងមកមកយប់ទល់ភ្លឺហើយនេះនេះគ្រូចប៉ះពួកយើងដឹងកិរិយាមារយាទរបស់ឯងទាំងពីរហើយបាឯងមិនព្រមសារភាពតាមត្រង់ទេឯងក៏មិនរួចពីតែនេះដែរហើយពួកឯងនឹងមានទោសពីបាត់លួចទ្រព្យសម្បត្តិគេទៀតណែនាងយ៉ាកុំចេះហាហាញណាមិនមែនជាទសក់របស់ឯងទេជាងលួចតែទសក់របស់អាចិតាត្រង់មកអញអបអបបាឯងច្រឡំបងនិយាយប្រាប់គេត្រង់ហើយពីបងបើអញ្ចឹងពួកទសក់ផ្អែមទុំរបស់យើងជាង10ផ្លែដែលបាត់លើកមុនគឺពួកឯងជាអ្នកលួចមែនទេមានផ្អែមឯណាសាបដូចទាំងមកហើយល្វីងទៀតយើងខំឲ្យកូនយើងមកលួចយកតែដាំស្រាប់តែដាំបានផ្លែហើយអត់ផ្អែមទៀតគឺពួកឯងបោកប្រាស់យើងទើបយើងប្រើកូនកូនឲ្យបំផ្លាញចំការតសក់នេះចោលកូនជីវ័យការពិតជាកំហុសរបស់ខ្ញុំទេដែលឃើញជ័យមានតសក់ផ្អែមក៏មានចិត្តលោភលន់តែលុះមិនបានផ្អែមបែរជាចង់បំផ្លាញចំការតសក់ផ្អែមរបស់ជ័យទៅវិញដោះលែងកូនខ្ញុំទៅខ្ញុំលែងប្រើកូនខ្ញុំឲ្យធ្វើអញ្ចឹងទៀតហើយពួកម៉ែម៉ែខ្ញុំក៏ចេះតែថាទេខ្ញុំហ៊ានស្បន់ពួកខ្ញុំអត់មានបានធ្វើដូចពាក្យគាត់ថាទេពួកខ្ញុំជាមនុស្សល្អមិនសមចំតែបែបនេះសោះអាក្រូចអាបបឲ្យស្ដាប់អញណាបើពួកឯងនៅតែមិនព្រមសារភាពកំហុសអញមិនត្រឹមតែបណ្ដេញចេញពីក្រុមយីកេតែប៉ុណ្ណោះទេអញចាប់បញ្ជូនឯងទៅធ្វើទោសទៀតកុំភ្លេចថាពេលដែលព្រះបន្ទុំចេញផុតទៅតួនាទីមេភូមិនេះគឺធ្លាក់មកលើអញជាអ្នកកាន់កាប់ឆ្លើយឬក៏មិនឆ្លើយកុំធ្វើបាបខ្ញុំខ្ញុំព្រមទទួលកំហុសហើយ
ហើយសុំឲ្យយ៉ាតមកជួយដំតាក់ខ្ញុំផងប្រុសប្អូនសួរថាអន្តៈនេះយ៉ាតជាអ្នកដាក់អន្តៈនេះមិនមែនបងយ៉ាតជាអ្នកដាក់ទេគឺជាស្នាដៃរបស់ខ្ញុំនឹងបងជ័យស្មោះតែខ្ញុំចេះតែឆ្លើយទៅទុកពេលឲ្យបងជ័យដើរប្រមល់ហៅគ្នាមកមើលនឹងណាឥឡូវមិនបាច់និយាយច្រើនទេអូយជ័យគេធ្វើយ៉ាងនេះអូយវាសំមុខឯងជាមនុស្សខូចតែជួយដោះវាទៅអាយយជួយឆាប់ទៅចាប់ពីនេះតទៅពូឯងត្រូវលះបង់កំណត់នេះចោលហើយអ្នកណាក៏ដោយបើចង់បានត្រស័កផ្អែមរបស់ជ័យឆៃត្រូវតែទិញឬបើអត់ប្រាក់គឺត្រូវសុំមិនត្រូវលួចចេញដាច់ខាតអើតែខ្ញុំឆ្ងល់ណាស់អូយពេលទៅយកពូជមកដាំត្រស័កបែរជាមិនផ្អែមតាមកពីហេតុអីខ្ញុំសូមជម្រាបយាយតាពូមីងបងប្អូនក្នុងពេលនេះថាត្រស័កនេះទោះបីជាបានពូជយកទៅដាំក៏មិនអាចដាំបានផ្អែមដូចខ្ញុំដែរព្រោះទីដីចំការនេះជាកន្លែងបូជាសពរបស់ម្ដាយខ្ញុំព្រលឹងព្រះបទុមតបោះឪពុករបស់ខ្ញុំបានមកប្រាប់ខ្ញុំកាលពីយប់មុនថាដោយសារតែខ្ញុំដាំលើទីដីពិសិដ្ឋបែបនេះហើយបានជាត្រសក់នេះផ្អែមដូច្នេះអ្នកដតីមិនអាចធ្វើបានជាដាច់ខាតហើយយើងរាល់គ្នាទៅហើយជ័យថាជ័យត្រសក់ផ្អែមយ៉ាងនេះរហូតទៅបាក់ជ័យមិនក៏ពួកបងដឹងថាបាក់នឹងក្រួយប៉ាន់ប៉ាងចូលមកបំផ្លាញចំការត្រសក់តាមពិតជុំម្សិលមិញខ្ញុំបានយល់សុបិនឃើញគ្រូអើយមកបញ្យល់សពប្រាប់ខ្ញុំថាជ័យកូន